គ្រូសង្កេតឃើញថាសិស្សភាគច្រើនគឺមើលរំលងទៅលើថ្នាក់ក្រោមបាទចាប់ពីថ្នាក់ទី7ដល់ទី11ហ្នឹងតរដល់ឆ្នាំប្រឡងថ្នាក់ទី12បាននាំគ្នាខំរៀនអាហ្នឹងពិបាកណាស់បងអូនព្រោះថាពេលដែលយើងអត់ដែររៀនអីសោះហើយទៅរៀនដល់ថ្នាក់លើម្ដងគឺអត់គ្រឹះហើយខ្វះហើយចំណុចខ្វះខាតច្រើនណាស់អញ្ចឹងថ្ងៃហ្នឹងគ្រូឃើញបញ្ហាហ្នឹងបាទគ្រូលើកឡើងនៅប្រធានបទមួយចង់ចែកចម្លើយទៅកាន់បងប្អូនទាំងអស់គ្នាដែលមានសំណួរមួយសួរថាហេតុអ្វីបានជាត្រូវខំរៀនពីថ្នាក់ទីក្រោមទៅបាទថ្នាក់ទី7ទី8 9រហូតដល់11អញ្ចឹងទៅអញ្ចឹងការសិក្សានៅថ្នាក់វិទ្យាល័យរបស់យើងសំខាន់ជាងគេគឺបាក់ឌុបហ្នឹងហើយដែលថ្នាក់ទី12ហ្នឹងបើសិនណាជាយើងប្រឡងអត់ជោគជ័យថ្នាក់បាក់ឌុបទេគឺមានបញ្ហាអញ្ចឹងដើម្បីឲ្យបានជោគជ័យទៅលើការប្រឡងបាក់ឌុបរបស់យើងគឺយើងត្រូវមានចំណុចមួយចំនួនដែលវាតកតងទៅនឹងមូលហេតុដែលយើងត្រូវរៀនពីថ្នាក់ក្រោមទៅបាទហើយពេលនេះគឺលោកគ្រូសូមលើកសំខាន់ទៅលើទី10 11ព្រោះវាជាគ្រឹះសំខាន់ជាងគេតកតងទៅនឹងការប្រឡងបាក់ឌុបគ្រឹះច្រើនណាស់ក្នុងការរៀនត្រៀមបាក់ឌុបហ្នឹងគឺនៅក្នុងថ្នាក់ទី10 11ដោយឡែកថ្នាក់ទី7 8 9ហ្នឹងក៏វាសំខាន់ដែរប៉ុន្តែវាកម្រិតអនុវិទ្យាល័យប៉ុន្តែវាមិនអាចចោលបានទេអញ្ចឹងយើងចូលទៅដល់មូលហេតុទី1ដែលធ្វើឲ្យយើងត្រូវខិតខំរៀនដើម្បីប្រឡងបាក់ឌុបរបស់យើងពីថ្នាក់ក្រោមទៅទី1គឺបងប្អូនបើសិនណារៀនពីថ្នាក់ក្រោមទៅគឺបង្កើតទម្លាប់ការរៀនអញ្ចឹងទម្លាប់នៃការរៀនរបស់យើងមិនមែនចេះសោកសោករៀនទេបងប្អូនតើយើងមានទម្លាប់ហើយទម្លាប់នៃការរៀនរបស់យើងបើសិនណាយើងនៅថ្នាក់ក្រោមណាតូចតូចយើងអត់ខំរៀនដល់ពេលទៅឡើងដល់លើពិបាកកែការកែប្រែទម្លាប់របស់បងប្អូនម្នាក់ម្នាក់លោកគ្រូជួបជាក់ស្ដែងសិស្សដែលអត់ធ្លាប់រៀនពីមុនមកចូលមកគឺពិបាកក្នុងការបង្រៀនពិបាកក្នុងការអស់ទាញអញ្ចឹងវាមានបញ្ហាសម្រាប់យើងក្នុងការបរៀនទាំងបញ្ហាសម្រាប់បងប្អូនដែលជាអ្នកមករៀនខ្លួនឯងអញ្ចឹងបើយើងអត់មានទម្លាប់ទេបញ្ហាច្រើនអញ្ចឹងបើសិនណាជាទម្លាប់មួយទៀតបាទបើយើងទម្លាប់រៀនពីក្មេងមកដល់ពេលយើងចូលដល់ថ្នាក់ធំធំទី11ទី12ជាពិសេសទី12ហ្នឹងគឺចូលមកស្រួលរៀនយករៀនយកព្រោះយើងមានគ្រឹះមានអីច្រើនអញ្ចឹងយើងអត់បាច់ពិបាកអស់ទាញឬក៏ពិបាកក្នុងការណែនាំថាអូត្រូវរៀនទៅអីអញ្ចឹងជាចំណុចល្អទី1គឺបង្កើតទម្លាប់នៃការរៀនចំណុចទី2ដែលបងប្អូនមិនអាចខ្វះបានគឺបងប្អូនអាចមានឱកាសប្រឡងជាប់ច្រើនប្រឡងជាប់ហើយអាចឈានដល់និទ្ទេសល្អទៀតបាទ A B អីទៅអញ្ចឹងបើសិនណាជាបងប្អូនច្បាស់នឹងហ្នឹងគឺវាជួយយើងច្រើនព្រោះអីព្រោះពេលយើងរៀនថ្នាក់ក្រោមទៅយើងមានគ្រឹះគ្រប់គ្រាន់យើងមានសមត្ថភាពពេញលេញយើងមានហៅថាចំណេះដឹងថាសាច់ដុំបើនិយាយអ្នកហាត់បដាលគឺសាច់ដុំប៉ុន្តែបើយើងអ្នករៀនគឺចំណេះដឹងផ្នែកមុខវិជ្ជាដែលយើងរៀនមួយមួយយើងមានរយៈពេលវែងអញ្ចឹងយើងរៀនតាំងពីដើមឆ្នាំទៅថ្នាក់ក្រោមទៅរឿងអីមិនចេះច្រើនព្រោះយើងសំតាំងពីតូចទៅអញ្ចឹងតាំងថ្នាក់ក្រោមទៅហើយកន្លែងហ្នឹងគ្រូសង្កេតឃើញថាបងប្អូនខ្លះដែលគាត់ខំពីក្រោមមកឱកាស A ក៏បានច្រើនដែរប៉ុន្តែក៏មានមតិខ្លះមានបងប្អូនមួយចំនួនយល់ថាអូអ្នកខ្លះសិស្សច្បងមុនមុនអីគេរៀនតែឆ្នាំចុងក្រោយឬក៏ប្រហែលខែចុងក្រោយអាហ្នឹងរឿងរបស់គេយើងពេលខ្លះយើងអត់ដឹងថាយើងគេរៀនពីដើមខ្លាំងប៉ុណ្ណាប៉ុន្តែគេឈប់មួយរយៈអីចឹងទៅគេដើរលេងអីខ្លះអញ្ចឹងអាហ្នឹងជាចំណុចមួយដែលយើងពិចារណាដែរអញ្ចឹងរៀនពីដើមទៅឱកាសយើងជាប់ច្រើនហើយយើងអាចបាននិទេសល្អសម្រាប់បាក់ឌុបរបស់យើងទៀតអញ្ចឹងចូលដល់ចំណុចទី3ជាចំណុចខ្លឹមជាងគេនៅក្នុងវីដេអូនេះសំខាន់ជាងគេសម្រាប់បងប្អូនបាទពីព្រោះថានៅថ្នាក់ក្រោមនេះដែលគ្រូផ្ដោតសំខាន់ទៅលើថ្នាក់ទី10 11វាមានឥទ្ធិពលខ្លាំងទៅលើទី12នោះគឺថាវាមានមេរៀនតាក់ទងគ្នាពេលដែលបងប្អូនអត់បានរៀនថ្នាក់ទី10ទី11បងប្អូនបាត់មេរៀនច្រើនគ្រឹះប៉ុន្តែបើសិនណាជាបងប្អូនរៀនមេរៀនថ្នាក់ទី10 11ឲ្យចេះច្បាស់ពេលដែលបងប្អូនឡើងទៅទី12វាមានភាពងាយស្រួល
ងាយស្រួលត្រង់ណាព្រោះថាវាមានគ្រឹះវាមានមេរៀនតាក់ទងគ្នាដោយលោកគ្រូនិយាយអញ្ចឹងឥឡូវឧទាហរណ៍ជាក់ស្ដែងតាក់ទងរូបវិទ្យាចុះវាមានកម្ដៅរូបវិទ្យាថ្នាក់ទី10ទី11វាមានកម្ដៅមានច្បាប់ thermodynamic ដែរនៅក្នុងនោះនិយាយពីកម្ដៅនិយាយពី PV ស្មើ NAT ទី11យើងរៀនហ្នឹងហើយអញ្ចឹងវាគ្រឹះដល់យើងទី12 PV NAT អាហ្នឹងចេញមកអូអានេះរៀនទី11ហើយហ្នឹងមានអីពិបាកអញ្ចឹងទីចំណុចទី1ឧទាហរណ៍មួយទៀតរលករលកគេរៀននៅទី10ទី11ដែរហ្នឹងកម្មវិធីបច្ចុប្បន្នគឺគេរៀនឃើញវាតាក់ទងគ្នាទី11យើងរៀនភាសាដល់ពេលទី12យើងចូលភាសាទៀតវាមានអីត្រូវពិបាកព្រោះយើងមានគ្រឹះយើងដឹងហើយអាហ្នឹងសញ្ញាណវាជាអីគេហើយហ្នឹងហើយចំណុចទី4ទី3ហ្នឹងគឺអគិសនីយើងមានរៀនអគិសនីមានសៀខ្វីមានអីយើងទៅសៀខ្វីយើងប្រើយើងប្រើច្រើនដល់ពេលទី12យើងនៅប្រើឃើញមានសតើនៅមានមេរៀនច្រើនទៀតតែលោកគ្រូលើកតែ3ហ្នឹងមកអញ្ចឹងវាបើយើងចេះអាថ្នាក់ក្រោមហ្នឹងហើយដល់រៀនទី12អូនេះឆ្នាំទៅយើងរៀនហើយហ្នឹងអញ្ចឹងយើងគ្រឹះយើងបន្តគ្នាទៀតអញ្ចឹងតកតឹងផ្នែករូបឥឡូវយើងចូលដល់ផ្នែកគណិតវិញម្ដងផ្នែកគណិតក៏វាមានមេរៀនច្រើនដែរចង់ថាច្រើនជាងរូបទៀតព្រោះថាគណិតនៅទី10ក៏យើងរៀនកំ plex ទី11ក៏យើងរៀនកំ plex ហើយមានទី11ចូលដល់ទី1មាន limit លីអីទៀតដល់ពេល limit ទី12ក៏យើងនៅរៀនរៀងសូននៅសូនរៀងអីច្រើនហ្នឹងទៅហើយដល់ពេលក្រោយមកមានរៀង derivative នៅទី11មាន vector ក្នុងលំហហើយគ្រឹះមួយចំនួនទៀតក៏នៅទី10ដែរដោះស្រាយសមីការដឺក្រេទី2ដោះស្រាយវិសមីការប្រព័ន្ធសមីការប្រព័ន្ធសមីការហ្នឹងមិនមែនប្រើតែគណិតទេប្រើដល់ក្នុងរូបវិទ្យាទៀតឃើញចំណាញ់បងប្អូនប៉ុន្តែអូមកថាបងប្អូនអត់រៀនពួកអានេះទេចូលដល់ទី12វឹបនោះសមីការក៏មិនដឹងធ្វើម៉េចដឺក្រេទី2វិសមីការក៏មិនដឹងធ្វើតាមណាប្រព័ន្ធសមីការគាត់ច្បាស់អាហ្នឹងបញ្ហាសម្រាប់យើងអាហ្នឹងតាក់ទងផ្នែកគណិតនិងរូបវិទ្យាហ្នឹងគាត់អាចចំណុចតូចតូចដែលគ្រូលើកឡើងនៅនេះអាធំអាច្រើនជាងហ្នឹងទៀតបាទចំណុចច្រើនជាងហ្នឹងដែលយើងត្រូវប្រើសំខាន់សម្រាប់បាក់ដុបរបស់យើងឥឡូវគ្រូលើកឧទាហរណ៍មួយទៀតតោះជាក់ស្ដែងគីមីគីមីបងប្អូនរៀនចំនួនម៉ូលទី11ទី10រៀនសមីការរៀនពីអាស៊ីតបាសមានគីមីសរីរាង្គអាហ្នឹងគ្រូធ្លាប់ឆ្លងកាត់ហ្នឹងណាហើយគ្រូធ្លាប់រៀនជាងដែរអញ្ចឹងកាលគ្រូរៀនក៏មិនសូវជាប្រកែប៉ុន្មានទេព្រោះនេះព្រោះកាលនោះគ្រូអត់សូវជាខំប៉ុន្មានតែដល់ពេលក្រោយមកគ្រូចាប់ផ្ដើមដឹងខ្លួនវិញអូនៅតែបែបហ្នឹងបាក់ដុបអត់អាចបានទេល្អឬក៏បានអីគេទេអញ្ចឹងចាប់ផ្ដើមខំឡើងវិញអញ្ចឹងយើងសរុបជារួមទៅយើងមើលទៅមូលហេតុដែលគ្រូលើកឡើងមានប្រមាណប៉ុណ្ណេះចង់ចែករំលែកទៅកាន់បងប្អូនគឺវាពិតជាសំខាន់ជាពិសេសគឺអាចចំណុចចុងក្រោយនឹងតែម្ដងបាទវាមានមេរៀនតាក់ទងគ្នាបើសិនណាជាយើងចាប់វាបានពេលដែលយើងទៅរៀនទី12គឺធូរមកកម្លាំងបងប្អូនមិនសូវជាប្រឹងអីហ្មងក៏ចេះដាក់មកយល់តែបើអត់គ្រឹះតាំងហើយសម្រាប់បងប្អូនរៀនក៏តាំងគ្រូអ្នកបរៀនក៏ពិបាកដែរអញ្ចឹងសង្ឃឹមថាបងប្អូនថ្នាក់ក្រោមជាពិសេសថ្នាក់ទី10 11ណោះមានដល់ទី7ទី9ទៀតផងខំឡើងទាំងអស់គ្នាចាប់ពីថ្នាក់ក្រោមឲ្យគ្រឹះយើងឲ្យមាំអឺតាក់ទងទៅនឹងយើងអាចមើលជាឧទាហរណ៍ជាក់ស្ដែងក្នុងសង្គមរបស់យើងមិនថាប្រទេសយើងប្រទេសគេការសាងសង់អគារសាងសង់អីគេត្រូវធ្វើពីគ្រឹះឡើងអញ្ចឹងបុកគ្រឹះវាឲ្យមាំសង់ឲ្យខ្ពស់ទៅអានឹងអូខេតែបងប្អូនបងប្អូនអត់គ្រឹះប្រៀបបាននេះជាបងប្អូនដាច់មេរៀនទី11ទីអីចុះក្រុមហ្នឹងប្រឹងទាំងអស់គ្នាដើម្បីឲ្យការប្រឡងបាក់ឌុបយើងបានជាប់ហើយបាននិទេសល្អល្អហើយបន្តទៅមហាវិទ្យាល័យរបស់យើងទៀតបាទថ្ងៃនេះគ្រូមានប្រមាណប៉ុណ្ណេះបាទសូមអរគុណទូលលា